ព្រះមហាក្សត្រថៃមហាវាជីរុសង្ខនគឺជាក្សត្រដែលមានព្រះរាជទ្រព្យច្រើនជាងស្ដេចនានានៅលើពិភពលោកដោយទ្រង់មានព្រះរាជទ្រព្យរហូតដល់ទៅ 43,000 លានដុល្លារសហរដ្ឋអាមេរិកគឺច្រើនជាងព្រះមហាក្សត្រិយានីអង់គ្លេសអេលីសាបេតទី2រហូតដល់ទៅជាង80ដងឯណោះដោយឡែកព្រះមហាក្សត្រនៃប្រទេសប្រ៊ុយណេហាសាណាល់ប៊ូលគីលបានឈរនៅក្នុងលំដាប់ទី2ដោយទ្រង់មានព្រះរាជទ្រព្យចំនួន 28,000 លានដុល្លារសហរដ្ឋអាមេរិករីឯស្ដេចនៅក្នុងតំបន់អារ៉ាប់ដែលសម្បូរទៅដោយធនធានប្រេងនោះបានត្រឹមតែឈរនៅក្នុងលំដាប់ថ្នាក់ទី3តែប៉ុណ្ណោះនៅក្នុងនោះមានព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតសាល់ម៉ាន់ប៊ីនអាដុលអាស៊ីសអាល់ហ្សូតមានព្រះរាជទ្រព្យចំនួន 18,000 លានដុល្លារសហរដ្ឋអាមេរិកស្ដេចអារ៉ាប់រួមសៃខាលីហ្វាប៊ីនហ្សៃអាល់ណាយ៉ានមានព្រះរាជទ្រព្យចំនួន 15,000 លានដុល្លារសហរដ្ឋអាមេរិកព្រះមហាក្សត្រម៉ារ៉ុកមូហាម៉ាត់មានព្រះរាជទ្រព្យចំនួន 8.2 លានដុល្លារសហរដ្ឋអាមេរិកព្រះរាជបុត្រលីកថេនស្ទីនហាន់អាដាមទី2មានព្រះរាជទ្រព្យចំនួន 7.2 លានដុល្លារសហរដ្ឋអាមេរិករាជវង្សអង់គ្លេសមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងនាមជាត្រកូលក្សត្រនៅក្នុងប្រទេសមហាអំណាចសេដ្ឋកិច្ចបែរជាមានព្រះរាជទ្រព្យតិចជាងស្ដេចនានានៅលើពិភពលោកទៅវិញព្រះមហាក្សត្រយ៉ាននីអេលីសាបេតទី2មានព្រះរាជទ្រព្យត្រឹមតែ520លានដុល្លារសហរដ្ឋអាមេរិកនិងព្រះរាជទាយាទឆាលីមានព្រះរាជទ្រព្យត្រឹមតែ400លានដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះព្រះមហាក្សត្រយ៉ាននីអង់គ្លេសគឺជាក្សត្រដ៏មានឥទ្ធិពលបំផុតនៅលើពិភពលោកនាសម័យបច្ចុប្បន្នហើយត្រង់ដែលមានប្រទេសជាច្រើនទៀតដែលជាអតីតដែនដីអាណានិគមរបស់អង់គ្លេសនៅតែបន្តគោរពព្រះមហាក្សត្រយ៉ានីអេលីសាបេតទី2ដដែលនៅក្នុងនោះមានប្រទេសនូវែលសេឡង់អូស្ត្រាលីកាណាដាប៉ូពូនូហ្គីណេនិងអ៊ីរឡង់ជាដើម។